ខ្ញុំថាសម្រាប់អឺថាកសិកម្មកាត់បន្ថយគីមីគឺយើងត្រូវព្យាយាមឲ្យហ្នឹងឯងគឺឧស្សាហ៍បន្តិចហើយថាយើងធ្វើមកមុខមិនជោគជ័យយើងត្រូវធ្វើមកមុខទៀតគឺថាឥឡូវបែបនេះយើងធ្វើអត់ធ្វើបានទទួលផលទេយើងត្រូវថែមដូចជាចេកល្មុតអីហ្នឹងយើងសារធាតុរបស់វាគឺល្អសម្រាប់ការចិញ្ចឹមផ្លែផ្ការបស់វាបែបហ្នឹងឯងហើយវិធីសាស្ត្រដែលធ្វើគឺយើងធ្វើបែបហ្នឹងលបាយទាំងអស់ហ្នឹងយើងទៅច្រាំវាឲ្យតូចតូចចឹងទៅប្រហែលដូចថាយើងធ្វើធំយកយើងមានដូចថាយើងចំណេញច្រើនចំណេញច្រើនឲ្យហើយប្រភេទអស់នេះវាមិនថ្លៃទេដូចខាងទីនេះក្នុងម្ដង2 3 4 5ម៉ឺនសម្រាប់អានេះយើងបាញ់បានរហូតដល់ទៅរាប់បាច់តាតែប៉ុណ្្នឹងហើយបងខ្លះគាត់សួរខ្ញុំថាចេះបើចេះហើយហេតុអីក៏មិនផលិតលក់ខ្ញុំនឹងផលិតលក់បើបងប្អូនមិនធ្វើតែខ្ញុំចង់ចែកម្លែកឲ្យបងប្អូនធ្វើលើកទឹកចិត្តបងប្អូនដោយថាអីបើយើងធ្វើបានជោគជ័យបំណុលយើងនឹងកាត់ថយហើយដូចស្វាយបងបាញ់បានប្រភេទស្វាយក៏បងបាញ់បានបន្លែក៏បងបាញ់បានស្រូវក៏បងបាញ់បានហើយអត្រាដែលយើងបាញ់ហើយគឺចំណេញអីគឺចំណេញសុខភាពយើងអត់ខូចទេសុខភាពយើងក្នុងមួយឆ្នាំបើយើងប្រើគីមីបងអត្រាដែលបងចូលពេទ្យគឺបងប្រើដូចថាឆ្នាំឆ្នាំពេទ្យថ្លៃមែនអត់ហើយសុខភាពក៏ខូចទៀតអញ្ចឹងបើបងប្រើប្រភេទនេះគឺបងទទួលបានផលល្អទាំងកំណាំយើងដីក៏មិនខូចសុខភាពក៏អត់ខូចឥឡូវថាចំណេញទេបងអង្គភូមិទាំងអស់ចំណេញទេបងគាត់ប្រើជីកំប៉ុងទឹកជីក្របកំប៉ុងគោអីក៏ដូរទេ មកទឹក ដៃ អឺដូចដូចបងនេះតែខ្លះគឺគាត់ចាក់ ល្អ ឲ្យទេ បាច់ល្អបាច់បង បងឥឡូវថាជបងខូចបងដាក់ចេះដាក់កលជុំនៅក្នុងហ្នឹងហើយយើងចាំឲ្យគាត់ចាក់ដល់បងចូលទៅ ហេតុហ្នឹងគឺចាងល្អ លើទៀត ហើយ បើអត់ទៅហ្នឹងខ្លាចបងនេះគឺអាទឹកជី កូនចាក់ម៉ាញ់ចូល នេះអានេះវាជួយប្រភេទតែហ្នឹងមិនដល់ទុំហ្នឹង អឺម្លេះទី2ហ្មង អឺយ៉ាងមិនដល់អានោះជួយ